จังเลือกลายกันปีประวัติระบบบอลวิสาขบูชีนี่บันทึกดำใบตอดอลประชีพบอลสัตย์ยังไอบานชีริธาบอลวิสาขบูชีนี่คือยังประลายขนงโกลบมนองทมใบตีมวยคือจิการมลึกจมพัวព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គទ្រង់ប្រសូតមកនៅលើផែនដីយើងនេះចេញពីព្រះឧតោនៃព្រះមាតាគឺនាងមហាសិរិមយាទេពីព្រឹត្តិការណ៍ទី2គឺជាការរំលឹកទៅដល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណជាព្រះពុទ្ធទី3គឺជាការរំលឹកដល់ព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គទ្រង់ចូលព្រះបរិនិព្វានក្នុងជន្មាយុ80ឆ្នាំប៉ុន្តែកម្មវិធីទាំង3ព្រឹត្តិការណ៍នេះយើងបានរួមបញ្ចូលគ្នាដោយយោងទៅតាមការសិក្សាស្រាវជ្រាវមកឃើញថាមិនទាន់មានធ្វើក្រោយអំពីព្រះពុទ្ធពេលដែលព្រះអង្គបរិនិព្វានទេគ្រាន់តែការដែលព្រះអង្គទ្រង់ព្រះបរិនិព្វានគឺមានការធ្វើនៅសង្គាយនីផ្សេងៗដោយព្រះអរហន្តមាន6លើកខាងក្រោយមកធ្វើនៅសង្គាយនីនៅពុទ្ធវចនៈហើយសម័យក្រោយៗមកក៏មានប្រសង់លោកសិក្សានៅបិដកនេះបានឃើញអំពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតផងត្រាស់ដឹងផងនិងបរិនិព្វានផងបង្កើតទៅជាព្រឹត្តិការណ៍ហៅថាវិសាខបុណ្យមីនឹងវិសាខបុណ្យមីនេះឯងគឺយើងទាំងអស់គ្នាចាប់ផ្ដើមធ្វើដោយការរំលឹកអំពីគុណរបស់ព្រះពុទ្ធទាំង3នេះនៅក្នុងប្រទេសកម្ពុជារបស់យើងពិធីបុណ្យនេះត្រូវបានបញ្ជ្រាបចូលទៅតែ164ឆ្នាំនោះទេគឺចាប់តាំងពីសម័យកាលនៃព្រះបាទអង្គឌួងឆ្នាំ1854នឹងគ្រិស្តសករាជហើយពុទ្ធសករាជ2397រហូតមកដល់ពេលនេះព្រះបាទអង្គឌួងលោកបានយកកម្មវិធីបុណ្យវិសាខបូជានឹងទៅតាមផ្នែកធម្មយុត្តិកនិកាយដែលមានការហូរចូលមកពីប្រទេសថៃដែលប្រទេសថៃនឹងក៏មានប្រសង់ខ្មែរខ្លះប្រសង់ថៃខ្លះបានសិក្សារៀនសូត្រនៅបិដកហើយបានបង្កើតនៅព្រឹត្តិការណ៍នេះសម័យកាលនោះយើងតាមដែលឃើញទៅតាមឯកសារហ្នឹងគឺការងាររៀបចំហ្នឹងគឺมันបានទលំទលាយទៅតាមបណ្ដាវត្តអារាមទេគឺមានការរៀបចំទៅសម្រាប់តែស្ថាប័នជាន់ខ្ពស់មួយចំនួនតែប៉ុណ្ណោះឯងទៅសម័យក្រោយមកទៀតហ្នឹងគឺក្នុងសម័យរជ្ជកាលនៃព្រះបាទស៊ីសុវត្ថិក្រោយមកទៀតទៅបានមានការរៀបចំឃើញអំពីគុណសម្បត្តិនៃបុណ្យវិសាខបូជានេះគេហៅថាវិសាខបុណ្យមីថ្ងៃ15កើតហ្នឹងក៏មានការស្នើចំពោះសម្ដេចចូលតញ្ញាណោជួនណាត់នៅជាព្រះសមេធាធិបតីប្រសង្ឃនាយកហ្នឹងក៏ស្នើសុំឲ្យអនុញ្ញាតប្រពៃពិធីបុណ្យវិសាខបូជានេះសម្ដេចចូលតញ្ញាណោជួនណាតនឹងលោកអនុញ្ញាតឲ្យមានការរៀបចំកម្មវិធីបុណ្យវិសាខបូជារហូតមកហើយយើងឃើញថាប្រទេសកម្ពុជារបស់យើងគឺរឿងបុណ្យវិសាខបូជានេះគឺបានរៀបចំនឹងគឺ164ឆ្នាំហើយរាប់តាំងពីព្រះបាទអង្គឌួងព្រះបាទស៊ីសុវត្ថិរហូតមកដល់សម័យកាលនៃព្រះបាទនរោត្តមសីហនុយើងនេះក៏ព្រះអង្គយកបតីទុកដាក់ក្នុងការឲ្យមន្ត្រីរាជការក៏ដូចជាប្រជាពលរដ្ឋ
รือก็ประชีนเรียหรือบ่ปองตึงอ้อนั่นคือกระรบแต่เลิกตำไลพระพุทธศาสนานั่นคือจะถมให้เยิ้งเคยทำเมียนการิบจำนั่นคือบานเมียนเพียบริจมร้านล่อเตอร์ล่อเตอร์ตุจิธาสมัยการมวยนุก็พระพุทธศาสนาเยิ้งสังแต่ดักพดปูยังไม่กระด้อยเป็นได้กรันเดธาเมียนการทะเลจ่อประมาณใบชนามุตเตย์ปะได้กรอยมาเตี้ยในสมัยกาเปรติจินจักรกัมพูชีตีปียังเนี่ยคือโครงอำนาจบรรทออดอยประกาศรณาประบาลสีหมุนีนิดนั่งก็ยังเคยทำเมียนการรีบจอมในบนวิชากบูชีนั่งคือยางเอาลาดกกระกระเกรงให้เมียนการิบจำเตียงธนาชีดเตียงธนากรอมชีดให้มันตรีริชกาก็โดยจิประสังกรุปันดาวัดอารามถึงอ๋อเตร์บ้านปารบปิธีบนนี้ยางอัฐกทอมประกอบตะดอยสิกได้จิตลาตะตามทนเทียนตะตามสการะโตทมរបស់ពុទ្ធបរិស័ទយើងឃើញថាមានការរៀបចំយ៉ាងល្អនេះចង់និយាយអំពីភាពវិជ្ជមានដែលមានកន្លងមកឥឡូវនេះអាត្មាចង់លើកឡើងអំពីលក្ខណៈអវិជ្ជមានមួយដែលយើងមិនទាន់អាចធ្វើទៅបានហើយគួរណាស់តែស្ថាប័នជាតិក៏ដូចជាមានស្ថាប័នព្រះមហាក្សត្រនិងទីស្ដីការគណៈរដ្ឋមន្ត្រីមាននាយករដ្ឋមន្ត្រីនឹងជាអ្នកដឹកនាំនឹងក៏គួរត្រូវក្រឡេកមើលថារដ្ឋធម្មនុញ្ញយើងបានលើកកម្ពស់ព្រះពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋនេះនៅក្នុងមាត្រា43វគ្គខណ្ឌទី3នឹងគឺបានចែងដូចនេះវាជាការពិតក៏ប៉ុន្តែបើយើងក្រឡេកភ្នែកមើលអំពីលក្ខណៈនេះអំពីគ្រឹះសាសនាទៅវិញគ្រឹះសាសនាមិនបានចែងនៅក្នុងរដ្ឋធម្មនុញ្ញណាមួយថាជាសាសនារបស់រដ្ឋទេក៏ប៉ុន្តែបើយើងមើលមកទាំងការរៀបចំរបស់មន្ត្រីរាជការទាំងការចូលរួមរបស់ប្រជាពលរដ្ឋគេហៅថាការឆ្លងឆ្នាំសកលថ្មីបើថាពិភពលោកគេលើកកម្ពស់យ៉ាងម៉េចក៏ប៉ុន្តែពុទ្ធសាសនាយើងក៏គេលើកកម្ពស់ដែរគេលើកថ្ងៃវិសាខនោះក៏ជាថ្ងៃអន្តរជាតិដូចគ្នាដែរក៏ប៉ុន្តែក្រុមដែលថានៅក្នុងប្រទេសកម្ពុជារបស់យើងភាពអវិជ្ជមានមួយដែលអាត្មាភាពខ្ញុំកណាមើលឃើញហ្នឹងគឺយើងមិនបានរៀបចំឲ្យលើស័ក្តិសមទៅជាដែលយើងលើកថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋទី1គួរតែធ្វើខ្លោងទ្វារដើម្បីឆ្លងនៅពុទ្ធសករាជគ្រប់បណ្ដាខេត្តក្រុងទាំងអស់ហើយប៉ាណូធំធំត្រូវបានរៀបចំលើកឆ្លងនៅពុទ្ធសករាជដោយអបអសាទរអីយ៉ាងទៅឆ្លងពុទ្ធសករាជឆ្លងឆ្នាំព្រះពុទ្ធសករាជនឹងចំណុចទី1ទី2គឺយើងមិនបានបំផុសបំផុលឲ្យប្រជាពលរដ្ឋនឹងគឺឲ្យមានការចូលរួមយ៉ាងកក្រឹបកក្រែងទេហើយម្យ៉ាងទៀតគួរតែដាក់បទបញ្ញត្តិថាឲ្យប្រជាពលរដ្ឋទាំងអស់ក្នុងថ្ងៃហ្នឹងគឺគប្បីទៅវត្តហើយរក្សាសិលហើយដាក់បទបញ្ជាថាមិនឲ្យថ្ងៃហ្នឹងមិនឲ្យសម្លាប់សត្វមិនឲ្យលក់គ្រឿងស្រវឹងអញ្ចឹងបិទការសម្លាប់សត្វបិទការលក់គ្រឿងស្រវឹងអីជាដើមធ្វើម៉េចឲ្យស័ក្តិសមទៅជាតម្លៃនៅក្នុងព្រះពុទ្ធសាសនាឲ្យស័ក្តិសមទៅជាប្រទេសមួយដែលយើងមានព្រះពុទ្ធសាសនាជារបស់ជាតិអញ្ចឹងយើងដឹងហើយថាគោលការណ៍របស់ព្រះពុទ្ធសាសនាគឺដឹកនាំមនុស្សឲ្យធ្វើល្អសុចរិតត្រឹមត្រូវហើយយើងមិនបដិសេធទេថាប្រជាពលរដ្ឋមួយចំនួនគាត់ទៅងប់នឹងរឿងអបាយមុខអានេះវាជារឿងទោសរបស់ខ្លួនគាត់ទេក៏ប៉ុន្តែគួរណាស់តែថ្នាក់ដឹកនាំនឹងមានការយកចិត្តទុកដាក់ជាងនេះទៅទៀតដើម្បីធ្វើយ៉ាងម៉េចឲ្យរឹតតែល្អប្រសើរនេះ
ขยมกับนาธมากรันแต่เมียนกาโจรวมเจียกาไซในบนวิสากบูชีพ้องกับโดยเจียบ้านโจรวมนู่มัดเตะแต่ตามหรือเยออันตรบันไดนี้จมพูธนาดักนอมเจียตบอยเยิ้งก็โดยเจียสถาบันเนียนี่เด็กเปียปอนเจียบเซ็คสวงธรรมกาหนังศาสนาไอ้นั่นก็เราเมียนกากันกู้ไปเรื่องนี้ไอ้พออย่างไม่ก็เมียนกาศักษาบรรทออตัดติดให้สนาสมตือคางตีสลายกาขณะรถบรรทัยดำใบสมรอบสมรู้เรื่องกิจการเงินเลิกวิสัยพุทธศาสนาเยิ้งบรรทัยสับไงนี่ก็เยิ้งสบายใจริจริงนะได้เยิ้งรู้นกนงเปรบเลียเมียกาฝึกบนกสอลจังสมอัยประซองสถานกนงกาเดซาเพจจิปปิเชตบานละอโพรพองไอ้สมอัยพุทธบริษัทต่างอเดซาคลวนนกนงเพียบเชียบาสะปิดกมพลอมบาสะไอ้สมอัยเชียมรู้ดำเมียนเออประธานตระไนจิติปังเมียนสมาเตเทไอเมียนเออพรมแบบวิเฮทอคือทอระบอกพรมกรุบกรุบเคลียเมียนทอระบอกเตวดาเมียนทอระบอกมนุษย์เจสันดอตราปนัยดอกเคลียดังเคลียเจสันลังมือไทยเคลียตีนี้ก็ยมกันนาธรรมพิพสมบรรจบนาการริบรอบในปฏิกาบนวิสากบูชีพิธีมวยจูบเนียชิมวยนังครูเทศาจาบอกยมกันนาเตียงใบปองในคลิปอันต่อต่อติดได้รีบรอบอันปีปฏิกาเตียงใบแต่ปฏิกาเตียงใบนังเมียนและกันนาแบบนาสมประสังนังปุตตะบริสันเมตารงแจมตามดานในคลิปพิบันต่อต่อติดตีนี้สมอปรกุลนังสมอกุลสมกระตวัยมกุมเลียนังจำรานโพลี